ហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅទីនេះនឹងបន្តបោះឆ្នោតឲ្យគណៈបព្វជិជនតទៅទៀតដែលនឹងត្រូវធ្វើនឹងថ្ងៃ26ខែកក្កដាឆ្នាំ2023ខាងមុខតបោះឆ្នោតឲ្យរឺបោះអរគុណជាមួយនឹងការដែលបានគ្រប់គ្រងហើយនឹងបន្តគ្រប់គ្រងតទៅទៀតហើយខ្ញុំក៏នឹងធ្វើកិច្ចការងារនេះតទៅទៀតបន្តពីខ្ញុំទៅក៏មានអ្នកបន្តវិញបន្តកិច្ចការរបស់ខ្ញុំដែលមិនបំផ្លាញចោលទេផ្ទុយទៅវិញគេអាចធ្វើល្អជាងយើ
Cambodia.